កាលសប្រាំបីពាក្យថាទាស់តែងគ្នាសេចក្តីថាពួកសត្វខឹងខឹងតបបៀតបៀនតបកុំគួនតបនៅគ្នានឹងគ្នាគឺពួកព្រះរាជាទាស់តែងនឹងពួកព្រះរាជាខ្លះពួកក្សត្រទាស់តែងនឹងពួកក្សត្រខ្លះពួកព្រាហ្មណ៍ទាស់តែងនឹងពួកព្រាហ្មណ៍ខ្លះពួកកហបតីទាស់តែងនឹងពួកកហបតីខ្លះមេត្តាទាស់តែងនឹងបុត្រខ្លះបុត្រទាស់តែងនឹងមេត្តាខ្លះបិតាទាស់តែងនឹងបុត្រខ្លះបុត្រទាស់តែងនឹងបិតាខ្លះបងប្អូនប្រុសទាស់តែងនឹងបងប្អូនប្រុសខ្លះបងប្អូនស្រីទាស់តែងនឹងបងប្អូនស្រីខ្លះបងប្អូនប្រុសទាស់តែងនឹងបងប្អូនស្រីខ្លះបងប្អូនស្រីទាស់តែងនឹងបងប្អូនប្រុសខ្លះសម្លាញ់ទាស់តែងនឹងសម្លាញ់ខ្លះពួកជនទាំងនោះដល់នៅចំនួនប្រកាយទាស់តែងក្នុងទីនោះហើយប្រហារនៅគ្នានឹងគ្នាដោយដៃខ្លះប្រហារដោយដុំដីខ្លះប្រហារដោយដំបងខ្លះប្រហារដោយគ្រឿងសាស្ត្រាវុធខ្លះពួកជនទាំងនោះក្នុងទីនោះក៏ដល់នៅសេចក្តីស្លាប់ខ្លះដល់នៅទុកចិត្តស្លាប់ខ្លះហេតុនោះទ្រង់ត្រាស់ថាទាស់តែងគ្នា99ពាក្យថាភ័យចូលមកកាន់តថាគតព្រោះឃើញត្រង់ពាក្យថាព្រោះឃើញសេចក្តីថាភ័យសេចក្តីលំបាកការចង្អៀតចង្អល់ឧបទ្រពចង្រៃរមែងចូលមកកាន់តថាគតព្រោះឃើញយល់ថ្លឹងពិចារណាឆ្វេងយល់ធ្វើឲ្យប្រកបហេតុនោះទ្រង់ត្រាស់ថាភ័យចូលមកកាន់តថាគតព្រោះឃើញហេតុនោះព្រះមានព្រះភិក្ខត្រាស់ថាភ័យចូលមកកាន់តថាគតព្រោះឃើញប្រជាជនកំពុងញាប់ញ័រដោយពួកត្រីក្នុងទីមានទឹកតិចព្រោះឃើញពួកជនដែលទាស់តែងគ្នា100លោកមិនមានក្លឹមដោយជុំវិញសង្ខារក្នុងទិសទាំងអស់ញាប់ញ័រតថាគតការប្រាថ្នាសេចក្តីចម្រើនដើម្បីខ្លួនមិនបានឃើញនៅទីណាមួយដែលຕົកមិនញោមញីឡើយ101អធិប្បាយពាក្យថាលោកមិនមានក្លឹមដោយជុំវិញដោយតទៅនេះនិរយៈលោកតរិឆាននយោនិលោកបតៈវិស័យលោកមនុស្សលោកទេវលោកខន្ធលោកធាតុលោកអាយតនៈលោកនេះលោកមុខព្រមទាំងព្រហ្មលោកព្រមទាំងទេវលោកនេះហៅថាលោកនិរយៈលោកមិនមានក្លឹមឥតក្លឹមប្រាសចាកក្លឹមគឺចាកក្លឹមគឺក្លឹមទៀងក្តីចាកក្លឹមគឺក្លឹមសុខក្តីចាកក្លឹមគឺក្លឹមខ្លួនក្តីចាកសភាវៈទៀងក្តីចាកការថិតថេរក្តីចាកការមាំមួនក្តីចាកសភាវៈមិនប្រែប្រួលក្តីតរិឆាននយោនិលោកបតៈវិស័យលោកមនុស្សលោកទេវលោកខន្ធលោកធាតុលោកអាយតនៈលោកនេះលោកមុខព្រមទាំងព្រហ្មលោកព្រមទាំងទេវលោកជាសភាវៈមិនមានក្លឹមឥតក្លឹមប្រាសចាកក្លឹមគឺចាកក្លឹមគឺក្លឹមទៀងក្តីចាកក្លឹមគឺក្លឹមសុខក្តីចាកក្លឹមគឺក្លឹមខ្លួនក្តីចាកសភាវៈទៀងក្តីចាកការថិតថេរក្តីចាកការមាំមួនក្តីចាកសភាវៈមិនប្រែប្រួលក្តីដើមបបោសមិនមានក្លឹមឥតក្លឹមប្រាសចាកក្លឹមយ៉ាងណាដើមលហុងមិនមានក្លឹមឥតក្លឹមប្រាសចាកក្លឹមយ៉ាងណាដើមលវាមិនមានក្លឹមឥតក្លឹមប្រាសចាកក្លឹមយ៉ាងណាដើមកន្ទាំងបាយសមិនមានក្លឹមឥតក្លឹមប្រាសចាកក្លឹមយ៉ាងណាដើមរលួបាយមិនមានក្លឹមឥតក្លឹមប្រាសចាកក្លឹមយ៉ាងណាដុំពពុះទឹកមិនមានក្លឹមឥតក្លឹមប្រាសចាកក្លឹមយ៉ាងណាក្របពេញទឹកមិនមានក្លឹមឥតក្លឹមប្រាសចាកក្លឹមយ៉ាងណាថ្ងៃបណ្ដើកូនមិនមានក្លឹមឥតក្លឹមប្រាសចាកក្លឹមយ៉ាងណាដើមចេកមិនមានក្លឹមឥតក្លឹមប្រាសចាកក្លឹមយ៉ាងណារស្មីមិនមានក្លឹមឥតក្លឹមប្រាសចាកក្លឹមយ៉ាងណានិរយៈលោកមិនមានក្លឹមឥតក្លឹមប្រាសចាកក្លឹមគឺចាកក្លឹមគឺក្លឹមទៀងក្តីចាកក្លឹមគឺក្លឹមសុខក្តីចាកក្លឹមគឺក្លឹមខ្លួនក្តីចាកសភាវៈទៀងក្តីចាកការថិតថេរក្តីចាកការមាំមួនក្តីចាកសភាវៈប្រែប្រួលក្តីតរិឆាននយោនិលោកក្តីបតៈវិស័យលោកមនុស្សលោកព្រមទាំងទេវលោកមិនមានក្លឹមឥតក្លឹមប្រាសចាកក្លឹមគឺចាកក្លឹមគឺទៀងក្តីចាកក្លឹមគឺសុខក្តីចាកក្លឹមគឺក្លឹមខ្លួនក្តីចាកសភាវៈទៀងក្តីចាកការថិតថេរក្តីចាកការមាំមួនក្តីចាកសភាវៈមិនប្រែប្រួលក្តីក៏យ៉ាងនោះដែរហេតុនោះទ្រង់ត្រាស់ថាលោកមិនមានក្លឹមដោយជុំវិញ102ពាក្យថាសង្ខារក្នុងទិសទាំងអស់ញាប់ញ័រអធិប្បាយថាពួកសង្ខារណាក្នុងទិសខាងកើតសង្ខារទាំងនោះឯងរំភើបញាប់ញ័រក៏ក្រើកខ្ទាំងខ្ទប់ជាប់ដោយជាតិព្រោះសភាពសង្ខារនោះមិនទៀង
គឺត្រូវជារាជ្រួតជ្រាបចូលត្រូវជាធិក្របសង្កត់ត្រូវមរណៈញោមញីជាសង្ខារតាំងនៅក្នុងកងទុកពុំមានទីពំនាក់ពុំមានទីជ្រកកោនពុំមានទីពំនាក់ឡើយពួកសង្ខារណាក្នុងទិសខាងលិចពួកសង្ខារណាក្នុងទិសខាងជើងពួកសង្ខារណាក្នុងទិសខាងត្បូងពួកសង្ខារណាក្នុងទិសអាគ្នេយ៍ពួកសង្ខារណាក្នុងទិសពាយ័ព្យពួកសង្ខារណាក្នុងទិសឦសានពួកសង្ខារណាក្នុងទិសនិរតីពួកសង្ខារណាក្នុងទិសខាងក្រោមពួកសង្ខារណាក្នុងទិសខាងលើពួកសង្ខារណាក្នុងទិសទាំង10ពួកសង្ខារទាំងនោះឯងរមែងញាប់ញ័ររំភើបក៏ក្រើកខ្ទាំងខ្ទប់ជាប់តាមដោយជាតិព្រោះសភាពសង្ខារនោះមិនទៀងគឺត្រូវជារាជ្រួតជ្រាបចូលត្រូវជាធិក្របសង្កត់ត្រូវមរណៈញោមញីជាសង្ខារតាំងនៅក្នុងទុកពុំមានទីពំនាក់ពុំមានទីជ្រកកោនពុំមានទីពឹងពុំមានទីពំនាក់ឡើយសំដោយពាក្យនោះដែលព្រះមានប្រភិត្រាស់ថាវិមាននោះភ្លឺរងរឿងខ្លាំងក្នុងទិសក៏មិនពិតហើយតែបុគ្គលអ្នកមានប្រាជ្ញាល្អឃើញទោសដែលឲ្យញាប់ញ័រក្នុងរូបសពកាលព្រោះហេតុនោះទៅមិនត្រេកអរក្នុងរូបលោកត្រូវមកចកក្របសង្កត់ត្រូវជារាចោមរោមត្រូវសគឺតណ្ហាមុតប្រកបដោយផ្សែងគឺសេចក្តីប្រាថ្នាគ្រប់កាលលោកទាំងមូលត្រូវភ្លើងឆេះលោកទាំងមូលច្រារន្ទាលលោកទាំងមូលសន្ធោសន្ធៅលោកទាំងមូលរំភើបហេតុនោះទ្រង់ត្រាស់ថាសង្ខារក្នុងទិសទាំងអស់ញាប់ញ័រ103ពាក្យថាការប្រាថ្នាសេចក្តីចម្រើនដើម្បីខ្លួនគឺការចង់បានត្រេកអរប្រាថ្នាស្រឡាញ់គួចកាន់ចំពោះសេចក្តីចម្រើនទីពំនាក់ទីជ្រកកោនទីពឹងដំណើរការប្រព្រឹត្តទៅមុខដើម្បីខ្លួនហេតុនោះទ្រង់ត្រាស់ថាការប្រាថ្នាសេចក្តីចម្រើនដើម្បីខ្លួន104ពាក្យថាតថាគតមិនឃើញនៅទីណាមួយដែលទុកមិនញោមញីគឺมันបានឃើញទីដែលទុកមិនស្រោចចុះបានឃើញតែទីដែលទុកស្រោចចុះតែម្យ៉ាងសេចក្តីចម្រើនទាំងពួងត្រូវជារាញោមញីភាពនៃការមិនមានរោគទាំងពួងត្រូវជាធិញោមញីជីវិតទាំងពួងត្រូវមរណៈញោមញីលៀបទាំងពួងត្រូវអលៀបញោមញីយសទាំងពួងត្រូវអយសញោមញីសេចក្តីសរសើរទាំងពួងត្រូវនិន្ទាញោមញីសោកទាំងពួងត្រូវទុកញោមញីពួកធម៌ទាំងនោះគឺលៀបអលៀបយសអយសនិន្ទាបសង្សារសុខនឹងទុកជាសភាពមិនទៀងមិនថិតថេរមានការប្រែប្រួលជាធម្មតាក្នុងពួកមនុស្សហេតុនោះទ្រង់ត្រាស់ថាតថាគតមិនឃើញនៅទីណាមួយដែលទុកមិនញោមញីឡើយហេតុនោះព្រះមានប្រភិត្រាស់ថាលោកមិនមានក្លឹមដោយជុំវិញសង្ខារក្នុងទិសទាំងអស់ញាប់ញ័រតថាគតកាលប្រាថ្នាសេចក្តីចម្រើនដើម្បីខ្លួនមិនបានឃើញនៅទីណាមួយដែលទុកមិនញោមញីឡើយ105សេចក្តីមិនត្រេកអរកើតមានដល់តថាគតព្រោះឃើញសត្វទាំងឡាយដែលទាស់ចិត្តក្នុងការជាទីសាបសូន្យតែម្យ៉ាងទាំងតថាគតបានឃើញសក្នុងពួកសត្វនោះដែលសអាស្រ័យនៅក្នុងហរតីដែលគេកម្រឃើញបាន106អធិប្បាយពាក្យថាដែលទាស់ចិត្តក្នុងការជាទីសាបសូន្យតែម្យ៉ាងត្រង់ពាក្យថាក្នុងការជាទីសាបសូន្យតែម្យ៉ាងសេចក្តីថាជារាញ៉ាំងភាពក្មេងទាំងពួងឲ្យសាបសូន្យជាធិញ៉ាំងភាពមិនមានរោគទាំងពួងឲ្យសាបសូន្យមរណៈញ៉ាំងជីវិតទាំងពួងឲ្យសាបសូន្យអលៀបញ៉ាំងលៀបទាំងពួងឲ្យសាបសូន្យអយសញ៉ាំងយសទាំងពួងឲ្យសាបសូន្យនិន្ទាញ៉ាំងសេចក្តីសរសើរទាំងពួងឲ្យសាបសូន្យទុកញ៉ាំងសុខទាំងពួងឲ្យសាបសូន្យហេតុនោះទ្រង់ត្រាស់ថាក្នុងការជាទីសាបសូន្យតែម្យ៉ាងពាក្យថាទាស់ចិត្តសេចក្តីថាសត្វទាំងឡាយអ្នកប្រាថ្នាភាពក្មេងថ្នាំងថ្នាក់នឹងជារាសត្វទាំងឡាយអ្នកប្រាថ្នាភាពមិនមានរោគថ្នាំងថ្នាក់នឹងព្យាធិសត្វទាំងឡាយអ្នកប្រាថ្នាជីវិតថ្នាំងថ្នាក់នឹងមរណៈសត្វទាំងឡាយអ្នកប្រាថ្នាលៀបថ្នាំងថ្នាក់នឹងអលៀបសត្វទាំងឡាយអ្នកប្រាថ្នាយសថ្នាំងថ្នាក់នឹងអយសសត្វទាំងឡាយអ្នកប្រាថ្នាសេចក្តីសរសើរថ្នាំងថ្នាក់នឹងនិន្ទាសត្វទាំងឡាយអ្នកប្រាថ្នាសុខទាស់ថ្នាំងថ្នាក់ខ្ទាំងខ្ទប់ខ្ទាំងខ្ទាស់ចំពោះចង្អៀតចង្អល់តានតឹងចិត្តដោយសារទុក្ខហេតុនោះទ្រង់ត្រាស់ថាទាស់ចិត្តក្នុងការជាទីសាបសូន្យតែម្យ៉ាង107ពាក្យថាសេចក្តីមិនត្រេកអរកើតមានដល់តថាគតព្រោះឃើញត្រង់ពាក្យថាព្រោះឃើញគឺព្រោះជួបយល់ថ្លឹងពិចារណាឆ្វេងយល់ធ្វើឲ្យប្រកបហេតុនោះទ្រង់ត្រាស់ថាព្រោះឃើញពាក្យថាសេចក្តីមិនត្រេកអរកើតមានដល់តថាគតគឺសេចក្តីមិនត្រេកអរណាសេចក្តីមិនរីករាយណា
សេចក្តីមិនស្រស់ស្រាយណាសេចក្តីអបសុខណាសេចក្តីតក់ស្លុតណាមានហើយហេតុនោះទ្រង់ត្រាស់ថាសេចក្តីមិនត្រេកអរកើតមានដល់តថាគតព្រោះឃើញ108ពាក្យថាទាំងតថាគតបានឃើញសក្នុងពួកសត្វនោះត្រង់ពាក្យថាទាំងគឺជាបទតភ្ជាប់ពាក្យថាទាំងនោះជាលំដាប់នៃបទពាក្យថានោះបានដល់ក្នុងពួកសត្វពាក្យថាសបានដល់ស7សគឺរាគៈសគឺទោសៈសគឺមោហៈសគឺមេនះសគឺតថៈសគឺសោកសគឺសង្ស័យពាក្យថាបានឃើញគឺបានប្រទះយល់ឃើញចាក់ធ្លុះហេតុនោះទ្រង់ត្រាស់ថាទាំងតថាគតបានឃើញសក្នុងពួកសត្វនោះ109អធិប្បាយពាក្យថាជាសអាស្រ័យនៅក្នុងហរតីដែលគេកម្រឃើញបានត្រង់ពាក្យថាដែលគេកម្រឃើញបានគឺជួបប្រទះបានដោយក្រយល់បានដោយក្រឃើញបានដោយក្រត្រាស់ដឹងបានដោយក្រឆ្វេងយល់បានដោយក្រចាក់ធ្លុះបានដោយក្រពាក្យថាជាសអាស្រ័យនៅក្នុងហរតីសេចក្តីថាចិត្តលោកហៅថាហរតីបានដល់ចិត្តមណៈមនស្សៈហតិយៈបណ្ឌរៈមណៈមនេយតនៈមនន្ត្រីវិញ្ញាណវិញ្ញាណខណ្ឌមនោវិញ្ញាណធាតុដែលកើតអំពីមណៈនោះពាក្យថាជាសអាស្រ័យនៅក្នុងហរតីបានសេចក្តីថាអាស្រ័យនៅក្នុងហរតីអាស្រ័យនៅចិត្តអាស្រ័យនៅព្រមក្នុងចិត្តប្រព្រឹត្តទៅជាមួយកើតជាមួយច្រឡំព្រមប្រកបព្រមកើតជាមួយគ្នារលត់ជាមួយគ្នាមានវត្ថុជាមួយគ្នាមានអារម្មណ៍ជាមួយគ្នានឹងចិត្តហេតុនោះទ្រង់ត្រាស់ថាជាសអាស្រ័យនៅក្នុងហរតីដែលគេកម្រឃើញបានហេតុនោះព្រះមានព្រះភិក្ខត្រាស់ថាសេចក្តីមិនត្រេកអរកើតមានដល់តថាគតព្រោះឃើញសត្វទាំងឡាយដែលទាស់ចិត្តក្នុងការជាទីសាបសូន្យតែម្យ៉ាងទាំងតថាគតបានឃើញសក្នុងពួកសត្វនោះជាសអាស្រ័យនៅក្នុងហរតីដែលគេកម្រឃើញបាន110បុគ្គលដែលត្រូវសណាមុតហើយរមែងស្ទុះទៅកាន់ទិសទាំងពួងបុគ្គលដកសនោះហើយទៅមិនស្ទុះទៅមិនលេចចុះ111អធិប្បាយពាក្យថាបុគ្គលដែលត្រូវសណាមុតហើយរមែងស្ទុះទៅកាន់ទិសទាំងពួងត្រង់ពាក្យថាសបានដល់ស7សគឺរាគៈសគឺទោសៈសគឺមោហៈសគឺមេនះសគឺតថៈសគឺសេចក្តីសោកសគឺសេចក្តីសង្ស័យសគឺរាគៈតើដោយម្ដេចដំរេកខ្លាំងសេចក្តីស្រើបស្រាលសេចក្តីត្រេកត្រអាលសេចក្តីរីករាយដំរេកដែលប្រកបដោយសេចក្តីរីករាយដំរេកខ្លាំងនៃចិត្តអភិជាលោភៈអកុសលមូលអណានេះសគឺរាគៈសគឺទោសៈតើដោយម្ដេចគំនុំកើតឡើងថាគេបានប្រព្រឹត្តនៅសេចក្តីវិនិច្ឆ័យដល់អាត្មាអញគំនុំកើតឡើងថាគេកំពុងប្រព្រឹត្តនៅសេចក្តីវិនិច្ឆ័យដល់អាត្មាអញគំនុំកើតឡើងថាគេនឹងប្រព្រឹត្តនៅសេចក្តីវិនិច្ឆ័យដល់អាត្មាអញភាពនៃចិត្តការញ៉ាំងទឹកភ្នែកឲ្យស្រក់ភាពនៃចិត្តមិនត្រេកអរនេះសគឺទោសៈសគឺមោហៈតើដោយម្ដេចការមិនដឹងទុកការមិនដឹងនៅសេចក្តីប្រតិបត្តិជាដំណើរទៅកាន់ទីរំលត់ទុកការមិនដឹងទីបំផុតខាងដើមការមិនដឹងទីបំផុតខាងចុងការមិនដឹងទីបំផុតខាងដើមនិងទីបំផុតខាងចុងការមិនដឹងក្នុងធម៌ទាំងឡាយដែលកើតឡើងអាស្រ័យគ្នានឹងគ្នាព្រោះរបស់នេះជាបច្ច័យការមិនឃើញការមិនយល់ច្បាស់ការមិនភ្ញាក់រលឹកការមិនត្រាស់ដឹងការមិនចាក់ធ្លុះការមិនកាន់យកសពការមិនស្ទង់ចោះសពការសម្លឹងមើលមិនស្មើការមិនពិចារណាណាអំពើមិនជាក់ច្បាស់ការមិនផរផង់ភាពនៃសេចក្តីល្ងងខ្លៅសេចក្តីវង្វេងសេចក្តីវង្វេងខ្លាំងសេចក្តីវង្វេងជ្រប់អវិជ្ជាអន្លង់គឺអវិជ្ជាយកៈគឺអវិជ្ជាអនុស័យគឺអវិជ្ជាបរិយុទ្ធានគឺអវិជ្ជាគន្លឹះគឺអវិជ្ជាមោហៈអកុសលមូលអណាមានសភាពយ៉ាងនេះសគឺមោហៈសគឺមានះតើដោយម្ដេចសេចក្តីប្រកាន់ថាអាត្មាអញជាបុគ្គលប្រសើរការប្រកាន់ថាអាត្មាអញជាបុគ្គលស្មើការប្រកាន់ថាអាត្មាអញជាបុគ្គលថោកទាបសេចក្តីប្រកាន់ការប្រកាន់ភាពនៃសេចក្តីប្រកាន់ការឆ្មើងឆ្មៃការក្រអឺតក្រអោងសភាពដូចទងការប្រកាន់ចិត្តភាពនៃចិត្តប្រាថ្នាដូចទងឯណាមានសភាពយ៉ាងនេះសគឺមានះសគឺតថេតដោយម្ដេចសកាយតថេមានវត្ថុ20មច្ឆាតថេមានវត្ថុ10អន្តគាហិកតថេមានវត្ថុ10តថេ
ดำนาคือตะเทะกาประกันคือตะเทะเพลลมบะคือตะเทะจอมรองคือตะเทะเครื่องหยับยัวคือตะเทะสัญญาชนะคือตะเทะกากันโยกากันมวมกาประกันกาเสียบอ่องไอล์เพลอักระคนลงคอเพียบในสิกเดคอลมเนยโดยเจียกำปงกาประกันขนองกาสไปโรคอกาประกันพลวัดกาประกันเคลียงเคลียดกาประกันคอกาประกันขนองวัดเถามันเปิดทาจีวัดเถาเปิดตะเทะ60 ปีแตงประมาณเมียนสะเพียบอย่างนี้ในซอคือตะเทะซอคือสิกเดสาวตาโดยมาได้กาสาวอาการะสาวเพียบในกาสาวกาสงดสงบขนองกาสระปนขนองกากระไดขนองกากระไดโรเรียขังขนองกาสัญจบสัญเจิงในเจ็ดกาโตเจ็ดระบบบุกโกดัตรวิเนียจะเงียดปะปอลกระไดตรวิเนียโพกแกะปะปอลกระไดตรวิเนียคือโรคปะปอลกระไดตรวิเนียจะเซลปะปอลกระไดตรวิเนียคือตะเทะปะปอลกระไดหรือประกอบได้วิเนียนามวยกระไดตรตกขะทวานามวยปะปอลกระไดในซอคือสิกระไดสาวซอคือสิกระไดสังไซแต่โดยมาได้สิกระไดสังไซขนองตกสิกระไดสังไซขนองตกขสมุติยะสิกระไดสังไซขนองตกคานิโรธสิกระไดสังไซขนองตกคานิโรธเกียมินีปเดปเตียสิกระไดสังไซขนองตีบำพดข้างดามสิกระไดสังไซขนองตีบำพดข้างจงสิกระไดสังไซขนองตีบำพดข้างดามหนึ่งตีบำพดข้างจงสิกระไดสังไซขนองทอเต็งลายได้กาดลางอาศัยคะแนนหนึ่งคะแนนปรโรบาในเจียปัจจัยสิกระไดสังไซอาการะสังไซเพียบในสิกระไดสังไซกาปราศจากสิกระไดยลกาเงืองชงลเพลใบเจปีกาออลไอกากันยกในจำในชรันยางกาสเตสเตอร์กาองเกอองกายกามันจอกเจ็ดศพเพียบในเจ็ดจรวดจรากาซ้ำยำในเจ็ดแอนาเมียนสะเพียบอย่างนี้ซอคือสิกระไดสังไซ110 ปีเปียธาบุโกตรซอนาหมดหายโรเมนสตุเตอร์กันตือเตียงปวงอธิบายธาบุโกตรซอคือเรียกแกะหมดทะลุปัวตรกรบสังกอดยอมยีตนเตรียนหายโรเมนประปรตตจริตดอยกายประปรตตจริตดอยเวจาประปรตตจริตดอยเจ็ดสำหรับสัตว์คละกันยกตรอกได้เกมันบานเอาคละกัดเนื้อดำนอนในเตียคละพลอนทอมคละเพื่อการพลอนขนมเตียมวยคละโชสกัดจรอเพลคลากบโรคเพรียโรบเนดอเตคลาโปลเปียกหาคลาโบกดเดตรซอคือเรียแกะหมดทลุปวาตรกรบสังกัดยอมยีตนเตรียนหายโรเมนสตุเตอรถเตอโรเลงเตออันโตเตอยานิคลามวยเตียดโบกดเดตรซอคือเรียแกะหมดทลุปวาตรกรบสังกัดยอมยีตนเตรียนหายการสไปโรโพแกะเต็งหลายโรเมนสตุเตอการมหาสมุทรดอยเนเวียเตอตรเจเบียดเบียนเตอกำได้เบียดเบียนลมบาได้สัมพอในโรบามุกจลกำได้ทั้งไงปัวโตยนังปัวทมเตอสิกได้ใส่เคลียนเบียดเบียนก็เตอการได้ชมัวกมเปะเตอการสรกตะกาละเตอการสรกตะกะเสลาเตอการสรกกาละมุขะเตอการสรกเมรณะปาระเตอการสรกเวสงแกะเตอการสรกเวราปัฏฐะเตอการสรกเจเวะเตอการสรกตามเปะเลิงแกะเตอกันสรกเวียงกะเตอกันสรกเอละวันเทเนเตอกันสรกสวรรณกดะเตอกันสรกสวรรณภูมิเตอกันสรกตามเปะปันเนเตอกันสรกสปาระเตอกันสรกเพรุกะเตอกันสรกสรเทะเตอกันสรกอังแกะเนกะเตอกันสรกกองแกะนะเตอกันสรกปาระเมะกองแกะนะเตอกันสรกโยเนเตอกันสรกเปะเนกะเตอกันอละสันเดะเตอกันเมรุกันตระเตอกันจุนุปัฏฐะเตอกันอเจปัฏฐะเตอกันเมนเดะปัฏฐะเตอกันสังกุปัฏฐะเตอกันชัตตปัฏฐะเตอกันวังสะปัฏฐะเตอกันสะกุณะปัฏฐะเตอกันโมสิกาปัฏฐะเตอกันเตอริปัฏฐะเตอกันเวตาเทระการสวายโรคมันบานโรเมนโตตัวตกขโตมนัวเมียนกามันบานเจียมูลคลากาสไฟโรกกโรกบานลูกบานหายก็ตัวตกขัดโตมันวะเมียนกาเรียสาเจียมูลธาเทวมาเด็กนอเปรเรียเจียมันกบใบโยกพอแกะเต็งลายเจ้าเต็งลายมันกบใบลวดโยกพอแกะเต็งลายโรบอาตมาอันเพลิงมันกบใบแช่ตึกมันกบใบบันสัตเตียเยียดเต็งลายมันเจตีสระลันมันกบใบนอมโยกตึกบานโดยชนัยคลาโบกอนู
ការដែលរក្សាគ្រប់គ្រងយ៉ាងនេះភោគៈទាំងនោះក៏គង់វិនិច្ឆ័យទៅបុគ្គលនោះក៏ទទួលទុក្ខទោមនស្សមានការប្រត់ប្រាស់ជាមូលខ្លះបុគ្គលដែលត្រូវសគឺរាគៈមុតធ្លុះពណ៌ត្រូវក្របសង្កត់ញោមញីទន្ទ្រានហើយរមែងស្ទុះទៅរត់ទៅរលះរលាំងទៅអន្ទល់ទៅយ៉ាងនេះខ្លះបុគ្គលដែលត្រូវសគឺតោសៈសគឺមោហៈសគឺមេនៈមុតធ្លុះពណ៌ត្រូវក្របសង្កត់ញោមញីទន្ទ្រានហើយរមែងប្រព្រឹត្តទុច្ចរិតដោយកាយប្រព្រឹត្តទុច្ចរិតដោយវាចាប្រព្រឹត្តទុច្ចរិតដោយចិត្តសម្លាប់សត្វខ្លះកាន់យកទ្រព្យដែលគេមិនបានឲ្យខ្លះកាត់នៅដំណរខ្លះប្លន់ធំខ្លះធ្វើការប្លន់ក្នុងផ្ទះមួយខ្លះឈោស្កាត់ច្រកផ្លូវខ្លះគប់រោគភរិយារបស់អ្នកដតីខ្លះពោលពាក្យកុហកខ្លះបុគ្គលដែលត្រូវសគឺមានអ្នកមុតធ្លុះពណ៌ត្រូវក្របសង្កត់ញោមញីទន្ទ្រានហើយរមែងស្ទុះទៅរត់ទៅរលះរលាំងទៅអន្ទល់ទៅយ៉ាងនេះឯងបុគ្គលដែលត្រូវសគឺតថៈមុតធ្លុះពណ៌ត្រូវក្របសង្កត់ញោមញីទន្ទ្រានហើយរមែងទៅជាអាចារ្យគ្មានសម្ពុតលះបង់មេរយាទស៊ីលិតដៃនិងជំរះឧច្ចារៈដោយម្រាមដៃជាអ្នកមិនទទួលផាត់ដែលមានគេហៅរកថាលោកដោយចម្រើនចូលមកជាអ្នកមិនទទួលផាត់ដែលមានគេខាត់ថាលោកដោយចម្រើនចូលឈប់មិនទទួលផាត់ដែលគេនាំមកមុនមិនទទួលផាត់ដែលគេធ្វើចំពោះមិនត្រេកអរនឹងកិច្ចនិមន្តអចារ្យនោះមិនទទួលផាត់ដែលឃើញគេដោះអំពីមាត់ឆ្នាំងមិនទទួលផាត់ដែលឃើញគេដោះអំពីមាត់កញ្ជើមិនទទួលផាត់នៅចន្លោះធរណីទ្វារមិនទទួលផាត់នៅចន្លោះកំណាត់ឈើមិនទទួលផាត់នៅចន្លោះអង្រែមិនទទួលផាត់របស់មនុស្សពីរនាក់កំពុងបរិភោគមិនទទួលផាត់របស់ស្ត្រីមានគភ៌មិនទទួលផាត់របស់ស្ត្រីកំពុងបំបៅកូនមិនទទួលផាត់របស់ស្ត្រីកំពុងនៅរួមនឹងបុរសមិនទទួលផាត់ដែលគេអង្គាសមកមិនទទួលផាត់ក្នុងទីដែលមានឆ្កែចាំមិនទទួលផាត់ក្នុងទីដែលមានរុយរោមមិនស៊ីត្រីមិនស៊ីសាច់មិនផឹកមេរ័យមិនផឹកទឹកថ្នាំដែលត្រាំដោយស្រូវទាំងពួងអាចារ្យនោះជាអ្នកទទួលផាត់តែក្នុងផ្ទះមួយញ៉ាំងអត្តភាពឲ្យប្រព្រឹត្តទៅដោយដំបាយមួយពំនុតខ្លះទទួលផាត់តែក្នុងផ្ទះពីរញ៉ាំងអត្តភាពទៅឲ្យប្រព្រឹត្តទៅដោយដំបាយពីរពំនុតខ្លះទទួលផាត់តែក្នុងផ្ទះ7ញ៉ាំងអត្តភាពឲ្យប្រព្រឹត្តទៅដោយដំបាយ7ពំនុតខ្លះញ៉ាំងអត្តភាពឲ្យប្រព្រឹត្តទៅដោយផាត់មួយភាជតូចខ្លះញ៉ាំងអត្តភាពឲ្យប្រព្រឹត្តទៅដោយផាត់ពីរភាជតូចខ្លះញ៉ាំងអត្តភាពឲ្យប្រព្រឹត្តទៅដោយផាត់7ភាជតូចខ្លះស៊ីអាហាររំលងមួយថ្ងៃខ្លះស៊ីអាហាររំលង2ថ្ងៃខ្លះស៊ីអាហាររំលង7ថ្ងៃខ្លះអចារ្យប្រកបដោយសេចក្តីព្យាយាមក្នុងការផ្លាស់ប្ដូរនៅការបរិភោគផាត់រំលងកន្លះខែខ្លះមានសភាពយ៉ាងនេះឯងបុគ្គលដែលត្រូវសគឺតថៈមុតធ្លុះពណ៌ត្រូវក្របសង្កត់ញោមញីទន្ទ្រានរមែងស្ទុះទៅរត់ទៅរលះរលាំងទៅអន្ទល់ទៅយ៉ាងនេះខ្លះមួយទៀតបុគ្គលដែលត្រូវសគឺតថៈមុតធ្លុះពណ៌ត្រូវក្របសង្កត់ញោមញីទន្ទ្រានហើយបុគ្គលនោះជាអ្នកមានបន្លែស្រស់ជាអាហារខ្លះមានអង្ករស្រងាយជាអាហារខ្លះមានស្គួយជាអាហារខ្លះមានចំនួនស្បែកជាអាហារខ្លះមានស្លែឬសារាយជាអាហារខ្លះមានបាយក្តាំងជាអាហារខ្លះមានមេម្សៅជាអាហារខ្លះមានស្មៅជាអាហារខ្លះមានអាចគោជាអាហារខ្លះមានមើមនិងផ្លែឈើក្នុងព្រៃជាអាហារខ្លះបរិភោគតែផ្លែឈើដែលជ្រុះឯងខ្លះបុគ្គលនោះទ្រទ្រង់សម្ពុតសម្បកថ្មីខ្លះទ្រទ្រង់សម្ពុតដែលត្បាញលេគ្នាខ្លះទ្រទ្រង់សម្ពុតដែលបកចេញអំពីសាកសពខ្លះទ្រទ្រង់សម្បកឈើខ្លះទ្រទ្រង់សម្បកស្បែកខ្លះទ្រទ្រង់សម្ពុតបាំងសកលខ្លះទ្រទ្រង់ស្បែកខ្លះទាំងក្រចកខ្លះទ្រទ្រង់ស្បូវក្រងខ្លះទ្រទ្រង់សម្ពុតត្បាញដោយសម្បកក្រចៅខ្លះទ្រទ្រង់ចម្រៀកក្តារជាបន្ទះខ្លះទ្រទ្រង់សម្ពុតកំពល់ដែលត្បាញដោយសក់មនុស្សខ្លះទ្រទ្រង់សម្ពុតដែលត្បាញដោយស្លាបមៀមខ្លះតុកសក់និងពុកមាត់ខ្លះជាអ្នកប្រកបរឿយៗនៅការព្យាយាមក្នុងការតុកសក់និងពុកមាត់ជាអ្នកឈរងើយឡើងលើហាមឃាត់អាសនៈខ្លះអង្គុយច្រហោងប្រព្រឹត្តកាន់វត្តក្នុងការព្យាយាមអង្គុយច្រហោងខ្លះដេកលើបន្លាខ្លះសម្រាប់ការដេកលើបន្លាខ្លះសម្រាប់ការដេកលើចម្រៀកក្តារខ្លះសម្រាប់ការដេកលើផែនដីទួលខ្លះប្រព្រឹត្តដេកផ្អៀងតែម្ខាងខ្លះទ្រទ្រង់ក្អែលខ្លះប្រព្រឹត្តនៅក្នុងទីវាលខ្លះប្រព្រឹត្តនៅក្នុងទីតាមតែប្រទះខ្លះជាអ្នកស៊ីលាមកខ្លះ
ประกอบขนองกาบริโภคเลียหมวกคละมันผักตึกตระเจาะประกอบขนองกาบริโภคในพวัดมันบัดผักตึกตระเจาะคละประกอบเรยในเจียเยี่ยมขนองกาจอกตรำตึกเจียกลมรบใบดองนังเปลงเงยคละบกเจียเนประกอบเรยในเจียเยี่ยมขนองกาจะเอากำดาวกายชานประกาเมียนสะเพียบอย่างนี้โดยชนไอบกได้ตรซอคือตัดเถะหมดทลูปวาตรกรบสังกัดยอมยีตันเตรียนหายโรเมนสตูเตอรถเตอโรเลโรแรงเตออันโตเตอยานิคลาบกได้ตรซอคือสาวหมดทลูปวาตรกรบสังกัดยอมยีตันเตรียนหายโรเมนสได้สนอลมบากสักสูลโกตรุงดอนเนสิกได้วงเวงซ้ำโดยเปียนี้ได้ประเมียนประเพียตราหายถามันเนรเปรียมให้ทลอบเมียนหมอกหายเมียดาโรบสตรีมันเนี่ยขนมกรองสาวไทยนี่ไอบ้านเฟอร์แมรณะการหายสตรีนุเตยจิจกูดเมียนจัดโรเวอร์วีโปรกาเกริยาในเมียดานุหายกอดดาวเจงอัมปีจระโจเตยจระเจงอัมปีเพลยตรลายไก่โจเตยเพลยตรลายไก่หายโปจานิธาเนี่ยเตียงลายบ้านเคยเมียดาโรบอกขยมได้หรือเนี่ยเตียงลายบ้านเคยเมียดาโรบอกขยมได้หรือมันเดียเปรียมให้ทลอบเมียนหมอกหายใบดาโรบสตรีมันเนี่ยขนมกรองสาวไทยนี่ไอบ้านเฟอร์แมรณะการหายบองปอนเปราบ้านเฟอร์แมรณะการหายบองปอนสรีบ้านเฟอร์แมรณะการหายบดบ้านเฟอร์แมรณะการหายธิดาบ้านเฟอร์แมรณะการหายสวามีบ้านเฟอร์แมรณะการหายสตรีนุก็เตยจิจกูดเมียนจัดโรเวอร์วีโปรกาเกริยาในสวามีนุหายก็ได้เจงอัมปีจระโจเตยกันจระเจงอัมปีเพลยตรลายไก่โจเตยกันเพลยตรลายไก่ให้โปจานิธาเนะแต่งลายบ้านเคยสวามีโรบกยมได้หรือเนะแต่งลายบ้านเคยสวามีโรบกยมได้หรือมันเดียเปรียมให้ทลอบเมียนหมอกหายเมียดาโรบบอบรอมเนะขนองกรองสาวไทยนี่ไอบ้านเฟอร์แมรณะการหายบรอนุก็เตยเจจกูดเมียนจัดโรเวอร์โรวีโปรกาเกริยาในเมียดานุให้ได้เจงอัมปีจระโจเตยกันจระเจงอัมปีเพลยตรลายไก่โจเตยกันเพลยตรลายไก่หายโปจานิธาเนะแต่งลายบ้านเคยเมียดาโรบอกขยมได้หรือเนะแต่งลายบ้านเคยเมียดาโรบอกขยมได้หรือมันเดลเปรียมให้ทลอบเมียนหมอกหายใบดาโรบอบรอมเนะขนองกรองสาวไทยนี่ไอบ้านเฟอร์แมรณะการหายบองปอนเปราบ้านเฟอร์แมรณะการหายบองปอนสรีบ้านเฟอร์แมรณะการหายบดบ้านเฟอร์แมรณะการหายธิดาบ้านเฟอร์แมรณะการหายแพริจีบ้านเฟอร์แมรณะการหายบรอนุก็เตยจิจกูดเมียนจัดโรเวอร์โรวีโปรกาเกริยาในแพริจีนุหายดาวเจงอัมปีจระโจเตยกันจระเจงอัมปีเพลยตรลายไก่โจเตยกันเพลยตรลายไก่หายโปจานิธาเนะแต่งลายบ้านเคยแพริจีโรบอกขยมได้หรือเนะแต่งลายบ้านเคยแพริจีโรบอกขยมได้หรือมันเดลเปรียมให้ทลอบเมียนหมอกหายสตรีมันเนี่ยขนมกรองสาวไทยนี่ไอบ้านเตยกันตระโกนยีดป่วยจนจียีดแต่งนูเมียนปรารถนาประดับสวามีโรบสตรีนูให้เอาดอลบรอไอเตียดแต่สตรีนูมันจังบ้านบรอนูเตเกรียนูสตรีนูบ้านโปลเปียนี้หนึ่งสวามีถามันเนียลอายบดป่วยจนจียีดแต่งนี้เมียนปรารถนาประดับเนี่ยให้เอาขยมดอลบรอไอเตียดเยิงแต่งปีเนี่ยหนึ่งสลามเกรียนูบรอนูกัดสตรีนูเจียปีกำนัดให้สำหรับขลุ่นไอถาเยิงแต่งปีเนี่ยหนึ่งบ้านจูบคเนียขนองประโลกบกดได้ตรซอคือสาวหมดทลูปัวตรกรบสังกัดยอมยีตนเตรียนหายโรเมนสตูเตอรถเตอโรเลโรแรงเตออันโตเตออย่างนี้บกดได้ตรซอคือเสกได้สังใสหมดทลูปัวตรกรบสังกัดยอมยีตนเตรียนหายเจียนเนสตูเตอกันเสกได้สังใสสตูเตอกันเสกได้โยลคอเจียนเนยโยลใบเจียปีถาขนองอัตตะกาอัตมาอันบานการือนอขนองอัตตะกาอัตมาอันมันบานกาเตรือนอขนองอัตตะกาอัตมาอันบานกาโดยมาเด็กนอขนองอัตตะกาอัตมาอันบานกาโดยประกาศโดยมาเด็กนอขนองอัตตะกาอัตมาอันเมียนสะเพียบโดยมาเด็กบานกาโดยมาเด็กนอขนองอนาคตกาอัตมาอันหนึ่งเมียนรือนอขนองอนาคตกาอัตมาอันหนึ่งมันเมียนเตรือนอขนองอนาคตกาอาตมาอันหนึ่งมันเมียนโดยมาเด็กนอขนองอนาคตกาอาตมาอันหนึ่งเมียนโดยประกาศโดยมาเด็กนอขนองอนาคตกาอาตมาอันเมียนสะเพียบโดยมาเด็กหนึ่งเมียนเตียดโดยมาเด็กนอ
បុគ្គលអ្នកមានសេចក្តីសង្ស័យក្នុងសន្តានក្នុងបច្ចុប្បន្នឥឡូវនេះថាអាត្មាអញមានឬណអាត្មាអញមិនមានទេឬណអាត្មាអញមានដូចម្ដេចណអាត្មាអញមានដោយប្រការដូចម្ដេចណសត្វមកអំពីទីណាសត្វនោះនឹងទៅក្នុងទីណាបុគ្គលដែលត្រូវសគឺសេចក្តីសង្ស័យមុតធ្លុះពណ៌ត្រូវក្របសង្កត់ញោមញីតុនត្រៀនហើយរមែងស្ទុះទៅរត់ទៅរលះរលាំងទៅអន្តរទៅយ៉ាងនេះបុគ្គលបង្កើតសទាំងនោះកាលបើបង្កើតសទាំងនោះរមែងស្ទុះទៅក្នុងបរិទ្ធមទិស្ទុះទៅក្នុងបច្ឆមទិស្ទុះទៅក្នុងឧត្តរទិស្ទុះទៅក្នុងតសិនទិដោយអំណាចនៃការបង្កើតសការបង្កើតសទាំងនោះបើបុគ្គលមិនបានលះបង់ហើយបុគ្គលក៏រមែងស្ទុះទៅក្នុងគតិស្ទុះទៅក្នុងនរកស្ទុះទៅក្នុងកំណើតតិរិឆានស្ទុះទៅក្នុងបតិវិស័យស្ទុះទៅក្នុងមនុស្សលោកស្ទុះទៅក្នុងទេវលោកព្រោះការបង្កើតសដែលខ្លួនមិនទាន់បានលះបង់រមែងស្ទុះទៅរត់ទៅរលះរលាំងទៅអន្តរទៅអំពីគតិកាន់គតិពីកំណើតទៅកាន់កំណើតអំពីបដិសន្ធិកាន់បដិសន្ធិអំពីភពកាន់ភពអំពីសង្សារកាន់សង្សារអំពីវត្តដាក់កាន់វត្តដាក់ហេតុនោះទ្រង់ត្រាស់ថាបុគ្គលដែលត្រូវសណាមុតហើយរមែងស្ទុះទៅកាន់ទិសទាំងពួង113ពេលថាបុគ្គលដកសនោះហើយទៅមិនស្ទុះទៅមិនលេចចុះសេចក្តីថាបុគ្គលដកភើចទាញកន្ត្រាក់កោះរំលើងលះបង់បន្តបងធ្វើឲ្យវិនាសធ្វើមិនឲ្យកើតមាននៅសគឺរាគៈសគឺតោសៈសគឺមោហៈសគឺមានៈសគឺតថេសគឺសោកៈសគឺសេចក្តីសង្ស័យនោះឯងបានតើបមិនស្ទុះទៅក្នុងបរិទ្ធមទិមិនស្ទុះទៅក្នុងបច្ឆមទិមិនស្ទុះទៅក្នុងឧត្តរទិមិនស្ទុះទៅក្នុងតសិនទិទេកាលបង្កើតសទាំងនោះបើបុគ្គលលះបង់ហើយបុគ្គលរមែងមិនស្ទុះទៅក្នុងគតិមិនស្ទុះទៅក្នុងនរកមិនស្ទុះទៅក្នុងកំណើតតិរិឆានមិនស្ទុះទៅក្នុងបតិវិស័យមិនស្ទុះទៅក្នុងមនុស្សលោកមិនស្ទុះទៅក្នុងទេវលោកព្រោះការបង្កើតសដែលបុគ្គលលះបង់បានហើយគឺបុគ្គលមិនស្ទុះអំពីគតិកាន់គតិមិនស្ទុះអំពីកំណើតកាន់កំណើតមិនស្ទុះអំពីបដិសន្ធិកាន់បដិសន្ធិមិនស្ទុះអំពីភពកាន់ភពមិនស្ទុះអំពីសង្សារកាន់សង្សារមិនស្ទុះរត់រលះរលាំងអន្តោលអំពីវត្តដាក់កាន់វត្តដាក់ហេតុនោះទ្រង់ត្រាស់ថាបុគ្គលដកសនោះហើយទៅមិនស្ទុះទៅពេលថាមិនលេចចុះគឺមិនលេចចុះក្នុងអន្លង់គឺកាមមិនលេចចុះក្នុងអន្លង់គឺភពមិនលេចចុះក្នុងអន្លង់គឺតថេមិនលេចចុះមិនជ្រមុជមិនសំយងចុះមិនធ្លាក់ចុះមិនឈោមចុះក្នុងអន្លង់គឺអវិជ្ជាហេតុនោះទ្រង់ត្រាស់ថាបុគ្គលដកសនោះហើយទៅមិនស្ទុះទៅមិនលេចចុះហេតុនោះព្រះមានព្រះភិក្ខត្រាស់ហើយថាបុគ្គលដែលត្រូវសណាមួយមុតហើយរមែងស្ទុះទៅកាន់ទិសទាំងពួងបុគ្គលដកសនោះហើយទៅមិនស្ទុះទៅមិនលេចចុះ114ព្រះមានព្រះភិក្ខត្រាស់ថាអារម្មណ៍ទាំងឡាយណាក្នុងលោកដែលសត្វជាប់ជំពាក់ការសិក្សាក្នុងអារម្មណ៍ទាំងនោះគេតែងរៀនបុគ្គលមិនក៏បីខ្វល់ខ្វាយក្នុងគ្រឿងជំពាក់ទាំងនោះទេក៏បីយល់ច្បាស់នៅកាមទាំងឡាយដោយសពគ្រប់ហើយក៏បីសិក្សានៅព្រះនិព្វានដើម្បីខ្លួន115អធិប្បាយពាក្យថាអារម្មណ៍ទាំងឡាយណាក្នុងលោកដែលសត្វជាប់ជំពាក់ការសិក្សាក្នុងអារម្មណ៍ទាំងនោះគេតែងរៀនត្រង់ពាក្យថាការសិក្សាបានដល់ការសិក្សាខាងដំរីការសិក្សាខាងសេះការសិក្សាខាងបរតការសិក្សាខាងធ្នូវិជ្ជកម្មដោយស្លាកវិជ្ជកម្មដោយការវះកាត់វិជ្ជកម្មដោយការរក្សាកាយវិជ្ជកម្មខាងខ្មោចវិជ្ជកម្មខាងការរក្សាក្មេងពាក្យថាគេតែងរៀនគឺគេតែងរៀនសំដែងនិយាយបំភ្លឺបញ្ចេញឬគេតែងរៀនកាន់តន្ទិញត្រត្រង់ចងចាំកំណត់ដើម្បីបាននៅអារម្មណ៍ដែលជាប់ជំពាក់កាមគុណ5គឺរូបទាំងឡាយដែលដឹងច្បាស់ដោយចក្ខុជាទីប្រាថ្នាត្រេកអរពេញចិត្តស្រឡាញ់ប្រកបដោយកាមដែលគួរត្រេកអរលោកហៅថាគ្រឿងជាប់ជំពាក់កាមគុណ5លោកហៅថាគ្រឿងជាប់ជំពាក់តាហេតុដោយម្ដេចព្រោះថាទេវតានិងមនុស្សទាំងឡាយច្រើនតែប្រាថ្នាត្រេកអរស្រឡាញ់ចូលចិត្តនៅកាមគុណ5ហេតុនោះកាមគុណ5លោកហៅថាគ្រឿងជាប់ជំពាក់
เปียทาขนองโลกคือขนองมนุษย์โลกให้นูตรองตราถาอารมณ์แต่งลายนาขนองโลกได้สัตว์จบจมเปะการศึกษาขนองอารมณ์แต่งนุเกตายเรียนมวยรอยดาประมวยเปียทาบุกโกลมันกับใบควายควายขนองเครื่องจบจมเปะแต่งนุสิกระไดถาบุกโกลมันกับใบควายควายขนองการศึกษาแต่งนุหรือขนองการมากลปรามแต่งนุมันกับใบบังเอาเตอการมากลนุมันกับใบโตตนเตโรกามกลนุมันกับใบโชมเตโรกามกลนุมันกับใบจอศพขนองกามกลนุมันกับใบโยกามกลนุเจถมให้นุตรวงตราถาโบกลมันกับใบควายควายขนองเครื่องจมแปะแตงนุเตมวยรอยดาปรามปีเปียทากับใบโยจบะในกามแตงลายดอยสอบกรบตรองเปียทาโยจบะคือโยจบะโยจบะทาสังคาแตงลายแตงปวงมันเตียงโยจบาธาสังคาแตงลายแตงปวงเจตกโยจบาธาทอมเจียนามวยเมียนเกริยากาลางเจตธรรมดาทอมเจียแตงอนุเมียนเกริยารลดเตวันเจตธรรมดาเปียธาดาวสอบกรบคือกรบแตงอสอบแตงอมันเมียนสาลอัดเซสาลเปียธาสอบกรบนูเจปีอโรลิงเปียธากามบาตามอุเตียนบันดอกามปีคือวัฏกกามวยหนึ่งเกเลสกามวยในหายทาวัฏกามในหายทาเกเลสกามให้นูประเมียนประเพียตราถากว่าใบโยลฉบะในกามเตียงลายดาวสอบกรบมวยรอยดาปรามใบอธิบายเปียทากว่าใบศึกษาในประนเปียนดำใบขลุ่นตรังเปียทาศึกษาบันดอสขาใบคืออธิเซลสขามวยอธิเจตสขามวยอัฐปัญญาสขามวยในอัฐปัญญาสขาเปียทาแปรนเปียนดำใบขลุ่นสิกระไดทาโบกลกับใบศึกษาอธิเซลพองกับใบศึกษาอธิเจตพองกับใบศึกษาอธิปัญญาพองดำใบรมลดอริยะดำใบรมลดโตสะดำใบรมลดโมหะระบขลุ่นดำใบรมงอบดำใบสงบดำใบสงบรมงอบดำใบรลดดำใบรลวจังดำใบแหลบังดำใบกำจัดบังในอภิสังฆาจีอากุศลเตียงปวงโบกลกับใบปิจารณาศึกษาในสขาแต่งใบนี้กับใบดังศึกษากับใบเทอเอาเจจบะในทัวได้กลัวเทอเอาเจจบะศึกษาปรประดดอยอาเปอปรประดดอยตรำตรือปรประดเจือกันให้นูตรวงตราถากับใบศึกษาในประนเปียนดำใบขลุ่นให้นูประเมียนประเพียตราถาอารมณ์แต่งลายนาขนองโลกได้สัตว์จวบจมเปะการศึกษาขนองอารมณ์แต่งนูเกตายเรียนโบกลมันกับใบควาควายขนองเครื่องจมเปะแต่งนูเตกับใบโยลฉบะในกามแต่งลายดาวสอบกรบหายศึกษาในประนเปียนดำใบขลุ่นมวยรอยดาปรำบุญมนนี้กับใบเจเนเมียนสัจจะเจเนมันขนขนงมันเมียนเมียเมียนเปียยุยงและบางหายเจเนมันกราวด์เราเมงฉลองพอดโลแพะดอลิโมหนึ่งสิกระไดกำนันบานมวยรอยมาเผยอธิบายเปียทากอบใบเจียเนเมียนสัจจะเจียเนมันขนขนงตรังเปียทากอบใบเจียเนเมียนสัจจะคือกัวเจียเนประกอบได้สัจจะเวียจากัวประกอบได้สมาตเถกัวประกอบได้แม่ดอประสาเมียนองปรำใบให้นูตรวงตราถากอบใบเจียเนเมียนสัจจะเปียทาเจียเนมันขนขนงบ้านดอกาขนขนงใบคือการขนขนงโดยกายมวยการขนขนงโดยเวียจามวยการขนขนงโดยเจ็ดมวยในการขนขนงโดยเจ็ดการขนขนงใบนี้โบโกนาบานและบางประดับประเดลรมงอบสงบรมงอบเฟอมันกูอากาศลางบานดดโดยเพลิงคือเย็นหายโบโกนูโลกหายทานเนี่ยมันขนขนงให้นูตรวงตราถากอบใบเจียเนี่ยเมียนสัจจะเจียเนี่ยมันขนขนงมวยรอยมาเพยมวยเปียทามันเมียนเมียเยียเมียนเปียยุยงและบางหายอธิบายทากาประพฤติเจเกลืองบัญชาโลกหายทาเมียเยียบกลปวกคลาขนองโลกนี้ประพฤติตจริตโดยกายประพฤติตจริตโดยวิจาประพฤติตจริตโดยจิตตั้งปรารถนาโดยลิโมโปรให้ในกาบัดบังในอำเภอตจริตนุโรเมงปรารถนาทาสมกอมเอาเนพองดังในอันโรเมงไตรริธาส้มกอมเอาเนี่ยพองดังในอันโปลเวียจาธาส้มกอมเอาเนี่ยพองดังในอันปรังไพรโดยกายธาส้มกอมเอาเนี่ยพองดังในอันเมียเยียเพียบในบุคคลเมียนกรและปด
ការប្រព្រឹត្តឈ្លានពានការបាញ់ឆោតការលាក់គំនួចការលួចគំនិតការវាសវាងការកិច្ចកាយការលាក់លៀមការកេរកាញ់ការបិទបាំងការបិទទុកដោយចំវិញអំពើមិនផ្ងាអំពើមិនច្បាស់ការបិទចិត្តស្លងកិរិយាដ៏លាមុណាមានសភាពយ៉ាងនេះលោកហៅថាមាយានោះបុគ្គលណាបានលះបង់ផ្ដាច់ផ្ដិលរងាប់ស្ងប់រងាប់ធ្វើមិនគួរឲ្យកើតឡើងបានដុតដោយភ្លើងគឺញៀនហើយបុគ្គលនោះលោកហៅថាអ្នកមិនមានមាយាពាក្យថាមានពាក្យញុះញង់លះបង់ហើយត្រង់ពាក្យថាញុះញង់សេចក្តីថាបុគ្គលខ្លះក្នុងលោកនេះជាអ្នកពោលពាក្យញុះញង់បុគ្គលមានសេចក្តីប៉ុនប៉ងដើម្បីបំបែករមែងនាំមកនៅពាក្យញុះញង់យ៉ាងនេះឯងពាក្យញុះញង់នោះបុគ្គលណាបានលះបង់ផ្ដាច់ផ្ដិលរងាប់ស្ងប់រងាប់ធ្វើមិនគួរឲ្យកើតឡើងបានដុតដោយភ្លើងគឺញៀនហើយបុគ្គលនោះលោកហៅថាអ្នកមានពាក្យញុះញង់លះបង់ហើយគឺមានពាក្យញុះញង់ប្រះចេញហើយហេតុនោះទ្រង់ត្រាស់ថាបុគ្គលមិនមានមាយាមានពាក្យញុះញង់លះបង់ហើយ122អធិប្បាយពាក្យថាមុនីជាអ្នកមិនក្រោតរមែងឆ្លងផុតលោភៈដ៏លាមុនិងសេចក្តីកំណាញ់បានត្រង់ពាក្យថាជាអ្នកមិនក្រោតលោកបានពោលហើយក៏ពិតមែនហើយតែខ្ញុំគួរពោលពីសេចក្តីក្រោតជាមុនសិនសេចក្តីក្រោតរមែងកើតឡើងដោយអាការៈ10យ៉ាងសេចក្តីក្រោតនោះបុគ្គលណាបានលះបង់ផ្ដាច់ផ្ដិលរងាប់ស្ងប់រងាប់ធ្វើមិនគួរឲ្យកើតឡើងបានដុតដោយភ្លើងគឺញៀនហើយបុគ្គលនោះលោកហៅថាអ្នកមិនក្រោតបុគ្គលឈ្មោះថាអ្នកមិនក្រោតព្រោះលះបង់ក្រោតឈ្មោះថាអ្នកមិនក្រោតព្រោះកំណត់ដឹងវត្ថុក្រោតឈ្មោះថាអ្នកមិនក្រោតព្រោះផ្ដាច់ផ្ដិលហេតុក្រោតពាក្យថាលោភៈបានដល់សេចក្តីជាប់ជំពាក់អាការៈជាទីជាប់ជំពាក់ភាពនៃចិត្តជាប់ជំពាក់អភិជាលោភៈអកុសលមូលសេចក្តីកំណាញ់លោកពោលសម្ដៅមច្ឆរិយៈ5គឺអាវាសមច្ឆរិយៈការប្រកាន់ស្អិតលោកហៅថាសេចក្តីកំណាញ់ពាក្យថាមុនីសេចក្តីថាញៀនលោកហៅថាមនៈបានខាងប្រាជ្ញាការដឹងច្បាស់មុនីនោះកន្លងនៅបណ្ដាញជាគ្រឿងជាប់ជំពាក់ពាក្យថាមុនីជាអ្នកមិនក្រោតរមែងឆ្លងផុតលោភៈដ៏លាមុនិងសេចក្តីកំណាញ់បានសេចក្តីថាមុនីបានឆ្លងឡើងឆ្លងកាត់ឈានកន្លងប្រព្រឹត្តកន្លងលោតរំលងនៅលោភៈដ៏លាមុនិងសេចក្តីកំណាញ់ហេតុនោះទ្រង់ត្រាស់ថាមុនីជាអ្នកមិនក្រោតរមែងឆ្លងផុតលោភៈដ៏លាមុនិងសេចក្តីកំណាញ់បានហេតុនោះព្រះមានព្រះភិក្ខត្រាស់ថាមុនីក៏បីជាអ្នកមានសច្ចៈជាអ្នកមិនខ្នើខ្នងមិនមានមាយាមានពាក្យញុះញង់លះបង់ហើយជាអ្នកមិនក្រោតរមែងឆ្លងផុតលោភៈដ៏លាមុនិងសេចក្តីកំណាញ់បាន123ជនមានចិត្តស្លង់ទៅកាន់ព្រះនិព្វានគប្បីគ្របសង្កត់នៅការដេកលក់នៅការខ្ជិលនៅការរួញរាមិនគប្បីនៅរួមដោយសេចក្តីប្រហែសមិនគប្បីតាំងនៅក្នុងការមើលងាយឡើយ124អធិប្បាយពាក្យថាគប្បីគ្របសង្កត់នៅការដេកលក់នៅការខ្ជិលនៅការរួញរាត្រង់ពាក្យថាការដេកលក់បានខាងភាពនៃកាយឈឺចាប់ភាពនៃកាយមិនគួរដល់ការងារការទន់តូចចុះការងក់ងក់ការងុយស្រលេតខាងក្នុងសន្តានការងុយងក់ការលក់ការញឿត្របកភ្នែកអាការៈជាទីលក់ភាពនៃចិត្តលក់សុបពាក្យថាការខ្ជិលបានដល់សេចក្តីខ្ជិលអាការៈកំជិលភាពនៃចិត្តខ្ជិលសេចក្តីច្រអូសអាការៈច្រអូសភាពនៃចិត្តច្រអូសពាក្យថាការរួញរាបានខាងភាពនៃចិត្តឈឺចាប់ភាពនៃចិត្តមិនគួរដល់ការងារអាការៈជាទីធុញថប់ការរួញថយការគៀកក្រាញអាការៈជាទីគៀកក្រាញភាពនៃចិត្តគៀកក្រាញការរួញអាការៈជាទីរួញភាពនៃចិត្តរួញពាក្យថាគប្បីគ្របសង្កត់នៅការដេកលក់នៅការខ្ជិលនៅការរួញរាបានសេចក្តីថាគប្បីសង្កត់គប្បីគ្របសង្កត់គប្បីគ្របគប្បីសង្កត់សង្កិនគប្បីរួបរឹតគប្បីញោមញីនៅការដេកលក់មួយការខ្ជិលមួយការរួញរាមួយហេតុនោះទ្រង់ត្រាស់ថាគប្បីគ្របសង្កត់នៅការដេកលក់នៅការខ្ជិលនិងការរួញរា125អធិប្បាយពាក្យថាមិនគប្បីនៅរួមដោយសេចក្តីប្រហែសឯសេចក្តីប្រហែសខ្ញុំត្រូវពោលដូចតទៅនេះការបណ្ដោយចិត្តការឲ្យកម្លាំងដល់ការបណ្ដោយចិត្តទៅក្នុងកាយទុច្ចរិតក្តី
ขนองเวใจตัวจริตกระไดขนองแม่โนตัวจริตกระไดขนองกามกลปรำกระไดหรือกาเทอดอยเมนโกรบกาเทอมันเอาเลยกาเทอมันเอาจกจวนกาประปรตมรนกาดะเจ้าเนยเสกใดปรารถนากาดะเจ้าเนยถูเระกามันไซบกามันจำรานกาเทอมันเอาจรานกามันตังตกกามันประกอบเลยกาเทอขนองกาจำรานเนยโกศลถัวกาประให้อาการะเจติเทเพียบในจัดเทนาเมียนสะเพียบอย่างนี้โลกหายทาเสกใดประให้เปียทามันกอบใบเนรวมได้เสกใดประให้บานเสกใดทามันกอบใบเนรวมมันกอบใบเนอาศัยมันกอบใบเนเจ็ดดาวกาประให้กอบใบแหลบองบันโตบองเทอเอาวิเนียเทอมันเอากัดเมียนเนกาประให้คือกอบใบเจียบกลเจียเวียงไก่เจงเวียสระละรถเจงรอลวเจงรวยเจงปราเจงจากกาประให้กอบใบเจเนเมียนจัดปราศจากสิกใดสอลวอลเหตุนูตรองตราถามันกอบใบเนรวมดาวสิกใดประให้มวยรอยมาเพยปรามวยอธิบายเปียทามันกอบใบต่างเนยขนองกาเมลเงียตรองเปียทากาเมลเงียสิกใดถาบกลคลาขนองโลกนี้เราเมงเมลเงียเนี่ยอาเตียดดาวเจียดกระไดดาวโกดกระไดดาววัตถุดอปิเสนามวยกระไดสิกใดประกันอาการะประกันเพียบในจัดประกันกาชมังชมัยอาการะชมังชมัยจัดโดยตรงใจกาประกันขลังเพียบในจัดปรารถนาโดยตรงนาเมียนสับเพียบอย่างนี้โลกหายทากาเมลเงียเปียทามันกอบใบตั้งในขนองกาเมลเงียคือมันกอบใบถัดในมันกอบใบตั้งในขนองกาเมลเงียบ้านเสกใดทากอบใบแหลบองบันโตบองเทออาวิเนียเทอมันเอากัดเมียนในกาเมลเงียคือโกเจียเวียงเกิดเจงเวียสระละรถเจงรอลวเจงรวยเจงปราเจงจากกาเมลเงียกอบใบเจเนเมียนจัดปราศจากสิกใดสอลวอลเหตุนูตรองตราถามันกอบใบตังในขนองกาเมลเงียมวยรอยมาเพยปรำปีเปียทาจนเมียนจัดสลองเตการประนเปียนอธิบายทาบกลคลาขนองโลกนี้กาลเอาเตียนสมาเตียนเสเฟออุปสัตกรรมดำกอตกตึกได้บกลกอบใบพักนังพอยจนได้บกลกับใบบริโภคบอชราตีปริเวนทวายบังกรมประจัดใดเรียบจำเครื่องกระโอบนังกำรองกาทวายประจัดใดเฟอประเตสันประจัดใดก็สร้างอภิสังคาเจียกุศลนามวยได้ประประเตอขนองไตรเทียดมันแมนโปรไฮต์เกเตมันแมนโปรไฮต์กาเกิดมันแมนโปรไฮต์ประเดสันติมันแมนโปรไฮต์พบมันแมนโปรไฮต์สังสามันแมนโปรไฮต์วัดดะเตโรเมนเจเนเมียนบำนองดับใบปราศจากโยกะเจเนเอาเตอการประนเปียนชมเตอการประนเปียนโตตนเตอการประนเปียนสร้างโกศลแต่งอนุเหตุนูตรองตราถาจนเมียนจัดสลองเตอการประนเปียนยานิคลามวยเตียดบุกลกอบใบยางจัดเอาเงียเจงจะสังคารเทียดแต่งปวงหายประโมลจัดดับใบอมตะเทียดประนเปียนถากนจิตนูสงบกนจิตนูประสาคือการงบสังคาเตียงปวงการลวเจงในอปธิเตียงปวงการอตันหาการปราศจาริแกะการลดนเปียนหายนูตรองตราถาจนเมียนจัดสลองเตอการประนเปียนยานิคลาบันเด็ดแต่งลายเอาเตียนมันเมนโปรไฮต์ศกในอปธิดับใบพบทำไมเตบันเด็ดแต่งนูเอาเตียนดับใบกาอปธิมันดับใบพบทำไมดอยปัดบันเด็ดแต่งลายจำรานเชียนมันเมนโปรไฮต์ศกในอปธิดับใบพบทำไมเตบันเด็ดแต่งนูจำรานเชียนดับใบกาอปธิมันดับใบพบทำไมดอยปัดบันเด็ดแต่งนูเมียนจัดเตรอศพจำปัวการลดตกเติบเอาเตียนเมียนจัดโตตนเตอการประนเปียนนูเมียนจัดจอศพเตอการประนเปียนนูบันดัดแตงนูเมียนประนเปียนเจตีประประเตอขางมกโดยสตึงแตงลายได้โฮเตอการตีก่อนดาในสาโกเหตุนูตรองตราถาจนเมียนจัดสลองเตอการประนเปียนเหตุนูประเมียนประเพตราถาจนเมียนจัดสลองเตอการประนเปียนกอบใบกรอบสังกัดในกาเด็กโลในกาเจลในการุยเรียมันกอบใบในรวมดาวสิกได้ประแหมันกอบใบตังในขนองกาเมลเงยลายมวยรอยมาไพ่ปราบใบโบกลกอบใบเกจเจงจ่าเปียกหะมันกอบใบเทอสิกได้สไนหาขนองรูปกอบใบสกอลเมียเนแตงกอบใบประปรดเวียสระจะสหสาจาริยา
129ពាក្យថាគប្បីកិច្ចចេញចាពាក្យកុហកអធិប្បាយថាមុសាវាទលោកហៅថាពាក្យកុហកបុគ្គលខ្លះក្នុងលោកនេះនៅក្នុងទីប្រជុំក្តីនៅក្នុងបរិស័ទក្តីនៅក្នុងកណ្ដាលញាតិក្តីនៅក្នុងកណ្ដាលពួកញាតិក្តីនៅក្នុងកណ្ដាលរាជត្រកូលក្តីដែលគេនាំយកទៅសួរជាសាក្សីថាណែបរោះដោយចម្រើនអ្នកចូលមកអ្នកដឹងហេតុណាចូលប្រាប់ហេតុនោះបុគ្គលនោះមិនដឹងនិយាយថាខ្ញុំដឹងនិយាយថាខ្ញុំមិនដឹងមិនឃើញនិយាយថាខ្ញុំឃើញក្តីឃើញនិយាយថាខ្ញុំមិនឃើញក្តីជាអ្នកពោលពាក្យវាចាកុហកទាំងដឹងខ្លួនព្រោះហេតុខ្លួនខ្លះព្រោះហេតុបុគ្គលដទៃខ្លះព្រោះហេតុអមិសៈបន្តិចបន្តួចខ្លះនេះលោកហៅថាពាក្យកុហកមួយទៀតមុសាវាទដោយអាការៈ3ដោយអាការៈ4 5 6 7 8នេះមុសាវាទដោយអាការៈ8ពាក្យថាគប្បីកិច្ចចេញចាកពាក្យកុហកបានសេចក្តីថាមិនគប្បីបណ្ដោយមិនគប្បីបន្ស័តមិនគប្បីបង្ហើរដោយពាក្យកុហកគឺគប្បីលះបង់បន្ទោបង់ធ្វើឲ្យវិនាសធ្វើមិនឲ្យកើតមាននៅពាក្យកុហកគប្បីជាអ្នកជៀសវាងកិច្ចចេញវាស្រឡះរត់ចេញរលាស់ចេញរួចចេញប្រះចេញចាកពាក្យកុហកជាអ្នកមានចិត្តប្រាសចាកសេចក្តីសល់វល់ហេតុនោះទ្រង់ត្រាស់ថាគប្បីកិច្ចចេញចាកពាក្យកុហក130ពាក្យថាមិនគប្បីធ្វើសេចក្តីស្នេហាក្នុងរូបត្រង់ពាក្យថារូបបានដល់មហាភូតរូប4និងឧបាទេយរូបរបស់មហាភូតរូប4ពាក្យថាមិនគប្បីធ្វើសេចក្តីស្នេហាក្នុងរូបគឺមិនគប្បីធ្វើស្នេហាមិនគប្បីធ្វើសេចក្តីពេញចិត្តមិនគប្បីធ្វើសេចក្តីស្រឡាញ់មិនគប្បីធ្វើមិនគប្បីឲ្យកើតមិនគប្បីឲ្យដកដាលមិនគប្បីឲ្យលូតលាស់មិនគប្បីឲ្យកើតឡើងនៅដំណេកក្នុងរូបហេតុនោះទ្រង់ត្រាស់ថាមិនគប្បីធ្វើសេចក្តីស្នេហាក្នុងរូប131អធិប្បាយពាក្យថាគប្បីស្គាល់មានះត្រង់ពាក្យថាមានះសេចក្តីថាមានះដោយចំណែកមួយបានដល់ការក្រអើតក្រអោងនៃចិត្តមានះដោយចំណែកពីរគឺមានះដោយការលើកខ្លួនឯងមួយមានះដោយការបង្អាប់អ្នកដទៃមួយមានះដោយចំណែក3គឺមានះថាអញជាបុគ្គលប្រសើរមួយមានះថាអញជាបុគ្គលស្មើមួយមានះថាអញជាបុគ្គលថោកទាបមួយមានះដោយចំណែក4គឺបុគ្គលញ៉ាំមានះឲ្យកើតព្រោះលៀបមួយញ៉ាំមានះឲ្យកើតព្រោះយោះមួយញ៉ាំមានះឲ្យកើតព្រោះសេចក្តីសរសើរមួយញ៉ាំមានះឲ្យកើតព្រោះសុខមួយមានះដោយចំណែក5គឺបុគ្គលញ៉ាំមានះឲ្យកើតថាអញបានរូបជាទីពេញចិត្តញ៉ាំមានះឲ្យកើតថាអញបានសំឡេងក្លិនរសផ្សព្វជាទីពេញចិត្តមានះដោយចំណែក6គឺបុគ្គលញ៉ាំមានះឲ្យកើតព្រោះចក្ខុសម្បត្តិញ៉ាំមានះឲ្យកើតព្រោះសោតសម្បត្តិធានសម្បត្តិជីវហសម្បត្តិកាយសម្បត្តិមនោសម្បត្តិមានះដោយចំណែក7គឺមានះដោយអតិមានះមាននាតិមានះអមានះអធិមានះអស្មិមានះមច្ឆាមានះមានះដោយចំណែក8គឺបុគ្គលញ៉ាំមានះឲ្យកើតព្រោះលៀបញ៉ាំអមានះឲ្យកើតព្រោះអលៀបញ៉ាំមានះឲ្យកើតព្រោះយោះញ៉ាំអមានះឲ្យកើតព្រោះអយោះញ៉ាំមានះឲ្យកើតព្រោះបសង្សាញ៉ាំអមានះឲ្យកើតព្រោះនន្ទាញ៉ាំមានះឲ្យកើតព្រោះសុខញ៉ាំអមានះឲ្យកើតព្រោះទុក្ខមានះដោយចំណែក9គឺមានះថាអញប្រសើរជាងបុគ្គលប្រសើរមានះថាអញស្មើនឹងបុគ្គលប្រសើរមានះថាអញថោកទាបជាងបុគ្គលប្រសើរមានះថាអញប្រសើរជាងបុគ្គលអ្នកស្មើមានះថាអញស្មើនឹងបុគ្គលអ្នកស្មើមានះថាអញថោកទាបជាងបុគ្គលអ្នកស្មើមានះថាអញប្រសើរជាងបុគ្គលអ្នកថោកទាបមានះថាអញស្មើនឹងបុគ្គលអ្នកថោកទាបមានះថាអញថោកទាបជាងបុគ្គលអ្នកថោកទាបមានះដោយចំណែក10គឺបុគ្គលពួកខ្លះក្នុងលោកនេះញ៉ាំមានះឲ្យកើតដោយជាតិក្តីកូដក្តីដោយវត្ថុណាមួយក្តីសេចក្តីប្រកាន់អាការៈជាទីប្រកាន់ភាពនៃចិត្តប្រកាន់ការឆ្មើងឆ្មៃអាការៈឆ្មើងឆ្មៃចិត្តដូចទងការប្រកាន់ខ្លាំងភាពនៃចិត្តប្រាថ្នាដូចទងឯណាមានសភាពយ៉ាងនេះលោកហៅថាមានះពាក្យថាគប្បីស្គាល់មានះគឺគប្បីស្គាល់វានះដោយបរិញ្ញា3គឺញាតបរិញ្ញា1តរណបរិញ្ញា1បហានបរិញ្ញា1ញាតបរិញ្ញាតើដូចម្ដេច
បុគ្គលស្គាល់មេនះថាមេនះនេះដោយចំណែកមួយគឺការឆ្មើងឆ្មៃនៃចិត្តមេនះនេះដោយចំណែកពីរគឺមេនះដោយការលើកខ្លួនឯងមេនះដោយការបន្តបង្អាប់អ្នកដទៃមេនះនេះដោយចំណែក10គឺបុគ្គលខ្លះក្នុងលោកនេះញ៉ាំងមេនះឲ្យកើតដោយជាតិក្តីដោយកូតក្តីដោយវត្ថុណាមួយក្តីបុគ្គលដឹងឃើញដូច្នេះនេះញាតបរិញ្ញាតេរណបរិញ្ញាតើដោយម្ដេចបុគ្គលដឹងយ៉ាងនេះហើយពិចារណានៅមេនះដោយសេចក្តីថាមិនទៀងជាទុក្ខពិចារណានៅមេនះដោយសេចក្តីថាមិនជាទីរលាស់ចេញនេះតេរណបរិញ្ញាបហានបរិញ្ញាតើដោយម្ដេចបុគ្គលពិចារណាយ៉ាងនេះហើយលះបង់បន្ទោបង់ធ្វើឲ្យវិនាសធ្វើមិនឲ្យកើតមាននៅមេនះនេះបហានបរិញ្ញាពាក្យថាគប្បីស្គាល់មេនះគឺគប្បីស្គាល់មេនះដោយបរិញ្ញា3នេះឯងហេតុនោះទ្រង់ត្រាស់ថាគប្បីស្គាល់មេនះ132ពាក្យថាទាំងគប្បីប្រព្រឹត្តវាស្រឡះចាកសហសាចរិយាសំណួរថាសហសាចរិយាតើដោយម្ដេចការប្រព្រឹត្តដោយតម្រេចរបស់បុគ្គលដែលត្រេកអរឈ្មោះថាសហសាចរិយាការប្រព្រឹត្តដោយកំហឹងរបស់បុគ្គលដែលខឹងឈ្មោះថាសហសាចរិយាការប្រព្រឹត្តដោយល្ងងខ្លៅរបស់បុគ្គលដែលល្ងងឈ្មោះថាសហសាចរិយាការប្រព្រឹត្តដោយមេនះរបស់បុគ្គលដែលប្រកាន់មាំឈ្មោះថាសហសាចរិយាការប្រព្រឹត្តដោយតថៈរបស់បុគ្គលដែលស្ទាបអង្អែលឈ្មោះថាសហសាចរិយាការប្រព្រឹត្តដោយឧទ្ធិចៈរបស់បុគ្គលដែលដល់នៅសេចក្តីរាយមាយឈ្មោះថាសហសាចរិយាការប្រព្រឹត្តដោយវិជ្ជកិច្ឆារបស់បុគ្គលអ្នកដល់នៅសេចក្តីមិនដាច់ស្រេចឈ្មោះថាសហសាចរិយាការប្រព្រឹត្តដោយអនុស័យរបស់បុគ្គលដែលដល់នៅកម្លាំងឈ្មោះថាសហសាចរិយានេះសហសាចរិយាពាក្យថាគប្បីប្រព្រឹត្តវាស្រឡះចាកសហសាចរិយាគឺគប្បីជៀសវាងកិច្ចចេញវាចេញរត់ចេញរលាស់ចេញរួចចេញប្រាស់ចេញចាកសហសាចរិយាគប្បីនៅត្រាច់ទៅសម្រាប់អរិយាបថប្រព្រឹត្តរក្សាយាត្រាទៅដោយចិត្តប្រាសចាកសេចក្តីសល់វល់ហេតុនោះទ្រង់ត្រាស់ថាគប្បីប្រព្រឹត្តវាស្រឡះចាកសហសាចរិយាហេតុនោះព្រះមានព្រះភិក្ខត្រាស់ថាបុគ្គលគប្បីកិច្ចចេញចាកពាក្យកុហកមិនគប្បីធ្វើសេចក្តីស្នេហាក្នុងរូបគប្បីស្គាល់មេនះទាំងគប្បីប្រព្រឹត្តវាស្រឡះចាកសហសាចរិយា133បុគ្គលមិនគប្បីត្រេកអរចំពោះបរណខណ្ឌខណ្ឌចាស់មិនគប្បីធ្វើសេចក្តីពេញចិត្តក្នុងអ្នកវខណ្ឌខណ្ឌថ្មីមិនគប្បីសោកស្ដាយចំពោះវត្ថុកាលវិនាសមិនគប្បីជាអ្នកអាស្រ័យសភាវៈជាគ្រឿងទាញមក134ពាក្យថាមិនគប្បីត្រេកអរចំពោះបរណខណ្ឌសេចក្តីថារូបវេទនាសញ្ញាសង្ខារវិញ្ញាណជាអតីតៈលោកហៅថាបរណខណ្ឌបុគ្គលមិនគប្បីត្រេកអរមិនគប្បីសរសើរមិនគប្បីជ្រុលជ្រប់គឺគប្បីលះបង់បន្ទោបង់ធ្វើឲ្យវិនាសធ្វើមិនឲ្យកាត់មាននៅការត្រេកអរការសរសើរការជ្រុលជ្រប់ការប្រកាន់ការស្ទាបអង្អែលការចាប់ជំពាក់ចំពោះសង្ខារជាអតីតៈដោយអំណាចតណ្ហាដោយអំណាចតថៈហេតុនោះទ្រង់ត្រាស់ថាមិនគប្បីត្រេកអរចំពោះបុរាណខណ្ឌ135ពាក្យថាមិនគប្បីធ្វើសេចក្តីពេញចិត្តក្នុងនវខណ្ឌសេចក្តីថារូបវេទនាសញ្ញាសង្ខារវិញ្ញាណជាបច្ចុប្បន្នលោកហៅថានវខណ្ឌបុគ្គលមិនគប្បីធ្វើសេចក្តីពេញចិត្តមិនគប្បីធ្វើសេចក្តីប្រាថ្នាមិនគប្បីធ្វើសេចក្តីស្រឡាញ់មិនគប្បីធ្វើមិនគប្បីឲ្យកើតមិនគប្បីឲ្យលូតលាស់មិនគប្បីឲ្យដោដាលមិនគប្បីឲ្យកើតនៅដំរេកចំពោះសង្ខារជាបច្ចុប្បន្នដោយអំណាចតណ្ហាដោយអំណាចតថៈហេតុនោះទ្រង់ត្រាស់ថាមិនគប្បីធ្វើសេចក្តីពេញចិត្តក្នុងនវខណ្ឌ136ពាក្យថាមិនគប្បីសោកស្ដាយចំពោះវត្ថុក្នុងកាលវិនាសគឺមិនគប្បីសោកស្ដាយមិនគប្បីលំបាកមិនគប្បីស្ទាបអង្អែលមិនគប្បីខ្សឹកខ្សួលមិនគប្បីកក់ទ្រូងមិនគប្បីដល់នៅសេចក្តីវង្វេងចំពោះវត្ថុកាលវិនាសខូចខាតសាបសូន្យបាត់បង់ប្រះព្រាត់អន្តរធានគឺមិនគប្បីសោកស្ដាយគឺមិនគប្បីលំបាកមិនគប្បីស្ទាបអង្អែលមិនគប្បីខ្សឹកខ្សួលមិនគប្បីកក់ទ្រូងមិនគប្បីដល់នៅសេចក្តីវង្វេងចំពោះចក្ខុកាលវិនាស
ខូចខាតសាបសូន្យបាត់បង់ប្រត់ប្រាស់អន្តរធានចំពោះសោតៈខៀនអ្នកជីវហាកាយរូបសត្យកន្ធៈរស់ផោថពៈត្រកូលគណៈអវាសលៀបយោបសង្សាសកចៃវោបណ្ឌិបាតសេនាសនៈគិលានបច្ចយៈភេសជ្ជៈបរិខាកាលវិនាខូចខាតសាបសូន្យបាត់បង់ប្រត់ប្រាស់អន្តរធានហេតុនោះទ្រង់ត្រាស់ថាមិនគប្បីសោកស្ដាយចំពោះវត្ថុកាលវិនា137ពាក្យថាមិនគប្បីជាអ្នកអាស្រ័យសភាវៈជាគ្រឿងទាញមកអធិប្បាយថាតណ្ហាលោកហៅថាសភាវៈជាគ្រឿងទាញមកបានដល់រាគៈមានកម្លាំងអភិជាលោភៈអកុសលមូលតណ្ហាលោកហៅថាសភាវៈជាគ្រឿងទាញមកតើដូចម្ដេចបុគ្គលតែងទាញមកប្រមូលមកកាន់យកស្ទាបអង្អែលជាប់ជំពាក់ចំពោះរូបបុគ្គលតែងទាញមកប្រមូលមកកាន់យកស្ទាបអង្អែលជាប់ជំពាក់ចំពោះវេទនាសញ្ញាសង្ខារវិញ្ញាណគតិឧបតិបដិសន្ធិភពសង្សារវដ្តដោយតណ្ហាណាព្រោះហេតុនោះតណ្ហានោះលោកហៅថាជាគ្រឿងទាញមកពាក្យថាមិនគប្បីជាអ្នកអាស្រ័យសភាវៈជាគ្រឿងទាញមកគឺមិនគប្បីជាអ្នកអាស្រ័យនៅតណ្ហាគឺគប្បីលះបង់បន្ទោបង់ធ្វើឲ្យវិនាសធ្វើមិនឲ្យកើតមាននៅតណ្ហាបុគ្គលគប្បីជៀសវាងកិច្ចចេញវាស្រឡះរត់ចេញរលាស់ចេញរួចចេញប្រះចេញចាកតណ្ហាជាអ្នកមានចិត្តប្រាសចាកសេចក្តីសល់វល់ហេតុនោះទ្រង់ត្រាស់ថាមិនគប្បីអាស្រ័យសភាវៈជាគ្រឿងទាញមកហេតុនោះព្រះមានព្រះភិក្ខត្រាស់ថាបុគ្គលមិនគប្បីត្រេកអរចំពោះបុរាណខណ្ឌខណ្ឌចាស់មិនគប្បីធ្វើសេចក្តីពេញចិត្តក្នុងអ្នកវខណ្ឌខណ្ឌថ្មីមិនគប្បីសោកស្ដាយចំពោះវត្ថុកាលវិនាសមិនគប្បីអាស្រ័យសភាវៈជាគ្រឿងទាញមក